សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់រាប់អានបាទហើយនឹងជាទីគុជនៅក្នុងវីដេអូនេះខ្ញុំបាទនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការ check មើលពាណិជ្ជកម្មនៅលើទូរស័ព្ទដោយ Android ពាណិជ្ជកម្មដែល YouTube ដាក់ឲ្យសម្រាប់រកលុយជាមួយនឹង YouTube តែម្ដងបាទមុននឹងចូលដល់សូមបងប្អូនទាំងអស់គ្នាបាទអូខេចុចនៅពាក្យថាបាទ subscribe បន្តមកទៀតសញ្ញារូបកណ្ដឹងបាទអូខេបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលយូរបងប្អូនសូមចូលទៅកាន់ Gmail ទាំងអស់គ្នាបាទនឹងហើយអូខេបងប្អូនទាំងអស់គ្នាមុននឹងចូល Gmail បងប្អូនយកកន្លែងពាក្យថា promotion ហ្នឹងហើយបាទមកឲ្យពេលចូលដល់ promotion អ្នកទាំងអស់គ្នាហើយនេះគឺជាពាណិជ្ជកម្មបាទពាណិជ្ជកម្ម2ថ្ងៃហ្នឹងគេដាក់ឲ្យខ្ញុំបាទអូខេពាណិជ្ជកម្មបាទអូខេអញ្ចឹងបងប្អូនអាចចុចមើលពាណិជ្ជកម្មគេបានណាអូខេហើយនេះគឺជាពាណិជ្ជកម្មរបស់យើងដែលគេដាក់ឲ្យរកលុយជាមួយនឹង YouTube តែម្ដងបាទនេះគឺជាពាណិជ្ជកម្ម website forest បាទ forest អូខេហើយខាងក្រោមទៀតក៏ជាពាណិជ្ជកម្មដែលគឺ2ថ្ងៃហ្នឹងបាទអូខេហ្នឹងហើយនេះហ្នឹងហើយអ្នកនរគ្នាអូខេនេះគឺជាពាណិជ្ជកម្មហ្នឹងហើយវ៉ាវអញ្ចឹងបងប្អូនអាចមើលពាណិជ្ជកម្មបានណាអូខេហើយដូចជាមានច្រើនទេបងប្អូនទាំងអស់គ្នាពីរបៀបនៃការមើលនៅពាណិជ្ជកម្មគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាអត់មានអីថាអូវែងឆ្ងាយទេខ្ញុំបាទចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការមើលពាណិជ្ជកម្មតែប៉ុណ្ណោះណាហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះមើលនៅពាណិជ្ជកម្មដែល YouTube បានដាក់ឲ្យទាំងអស់គ្នាណាអូខេជាចុងក្រោយសូមបងប្អូនទាំងអស់គ្នាចុចនៅ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីទៀតខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត